tụ dương thìឆ្នាំnăm chẳng nước nông bọc quan ấy dương còn là check lên link năng tới viên đừng load tranh tiền bài này hay dương còn phải cho username for dương máu username hay năng password để dương miền nắng hay dương check cho tới viên đừng cho từ đó bọc quan for dương chẳng nơi lơ tu sáp có đôi khi đài dương còn check lên link hái dương đặt username hay password tới viên đừng load cho từ tiền bài này chẳng được không tiền níคือการងារដែលយើងត្រូវធ្វើគឺទៅលើកន្លែងបន្ទប់ថ្នាក់នេះមួយបាទបន្ទប់ថ្នាក់នេះគឺចូលទៅកន្លែងបន្ទប់សិស្សនេះមកបាទចូលទៅបន្ទប់សិស្សនេះបន្តមកទៀតយើងគ្រាន់តែជ្រើសរើសយកខែដែលយើងត្រូវបញ្ចូលហ្នឹងឧទាហរណ៍នឹងជ្រើសយកខែធ្នូចុះអញ្ចឹងវានឹងលោតចេញបែបនេះមកវាលោតចេញទាំងបែបនេះអញ្ចឹងករណីដែលយើងចង់បញ្ចូលតែមុខវិជ្ជាណាមួយដែលយើងអត់ចង់បញ្ចូលទាំងអស់ចេះទេអញ្ចឹងយើងចុចលើអាកន្លែងតារាងជួរឈរនេះមកហើយយើងចុចលាក់អាមុខវិជ្ជាផ្សេងទៀតមកបន្តមកទៀតយើងបើកមុខវិជ្ជាណាមួយឧទាហរណ៍ខ្ញុំចង់បញ្ចូលមុខវិជ្ជាខ្មែរអញ្ចឹងយើងគ្រាន់ចុចបើកកន្លែងមុខវិជ្ជាខ្មែរនេះមកនៅលើទូរស័ព្ទដៃក៏ដូចគ្នាដែរយើងធ្វើអញ្ចឹងមកដើម្បីបើកទៅមុខវិជ្ជាខ្មែរដែលយើងចង់បញ្ចូលបន្តមកទៀតអានេះយើងបញ្ចូលធម្មតាចូលជាលេខឡាតាំងធម្មតាហើយសម្រាប់សិស្សណាដែលគាត់បានបន្ទុក0គឺយើងដាក់លេខ0តែម្ដងឧទាហរណ៍ខ្ញុំបញ្ចូលបន្ទុកប៉ុណ្នេះមក123 50នេះក៏ឧទាហរណ៍បន្ទាប់ពីយើងវាយចឹងហើយវាអត់ដូចនៅលើ Google Sheet ទេគឺយើងទាមទារឲ្យយើងចុចរក្សាទុកបាទចុចរក្សាទុកបានបន្ទុកហ្នឹងរក្សាចូលក្នុងប្រព័ន្ធអញ្ចឹងពេលដែលយើងបញ្ចូលអស់ហើយយើងក៏ចុចពាក្យរក្សាទុកនេះមកបាទរងចាំបន្តិចអញ្ចឹងពេលដែលវាលោតបែបនេះពេលដែលវាលោតចេញបន្ទុកមានក្បៀស00នេះមានន័យថាយើងបានបញ្ចូលបន្ទុកហ្នឹងចូលក្នុងប្រព័ន្ធរួចរាល់ហើយអញ្ចឹងអាហ្នឹងគឺកន្លែងបញ្ចូលបន្ទុកគ្រាន់តែប៉ុណ្្នឹងទេបន្តមកទៀតកន្លែងបញ្ចូលវត្តមាននេះយើងចុចចូលកន្លែងវត្តមាននេះមកនៅខាងក្រោមនេះបន្តមកទៀតយើងជ្រើសរើសខែដូចគ្នាឧទាហរណ៍ខ្ញុំយកខែធ្នូបើវានឹងលោតចេញបែបនេះអញ្ចឹងសម្រាប់ប្រព័ន្ធនេះយើងអត់មានLED មានអីទេយើងថិចយកតែម្ដងករណីសិស្សណាដែលឈប់ចំថ្ងៃណាយើងថិចយកថ្ងៃហ្នឹងតែម្ដងឧទាហរណ៍បើសិស្សនេះគាត់ឈប់ចំថ្ងៃទី12នេះយើងគ្រាន់ថិចហើយបន្តមកទៀតយើងចុចរក្សាទុកវត្តមានដូចគ្នាបាទប៉ុណ្ណេះគឺរួចរាល់អញ្ចឹងមានន័យថាយើងបញ្ចូលតែប៉ុណ្្នឹងទេករណីយើងចង់មើលលទ្ធផលគឺយើងចុចនៅខាងក្រោម menu ខាងក្រោមនេះគឺមានពាក្យថាលទ្ធផលអញ្ចឹងយើងចុចលើនឹងមកនេះវានឹងលោតទាំង sub menu មួយទៀតដែលយើងអាចមើលលទ្ធផលតាមខែបានអញ្ចឹងយើងចុចលើលទ្ធផលខែនេះមកបន្តមកទៀតយើងជ្រើសរើសខែដែលយើងចង់មើលឧទាហរណ៍ខែធ្នូបាទវានឹងចេញលទ្ធផលឲ្យយើងបែបនេះហើយនឹងឧទាហរណ៍ខែវិច្ឆិកាគឺវានឹងចេញបែបនេះហើយអីដែលយើងត្រូវធ្វើគឺក្នុងប្រព័ន្ធហ្នឹងសំខាន់ជាងគេគឺបញ្ចូលតែបន្ទុកហើយវត្តមានទៅបានហើយអញ្ចឹងរាល់លទ្ធផលគឺវានឹងបង្ហាញកន្លែងហ្នឹងហើយយើងអាចprint លទ្ធផលបានprint លទ្ធផលចេញមកក្រៅបានវារៀង slow អញ្ចឹងរៀនម្ដងទៀតបាទនេះដោយសារអ៊ីនធឺណិតប៉ុន្តែអត់អីទេឲ្យតែយើងបញ្ចូលហើយវាចេញលទ្ធផលបែបនេះហើយករណីមួយទៀតករណីយើងចង់ដូរ username password យើងគ្រាន់ចុចចូលកន្លែងគ្រប់គ្រងនេះមក
នេះយើងអាចដូរប្រវត្តិរូបតខ្លួនរបស់យើងបានអញ្ចឹងករណីនេះយើងចង់ដូរដូចជានាមខ្លួននាមអីនេះឬក៏លេខទូរស័ព្ទអីឬក៏រូបភាពអីយើងអាចដូរនៅកន្លែងហ្នឹងបានហើយនឹងលេខសម្ងាត់ក៏យើងអាចដូរបានដែរយើងអាចដូរបាននៅកន្លែងនេះដែរអញ្ចឹងសម្រាប់ប្រព័ន្ធហ្នឹងគឺយើងមានប៉ុណ្ណឹងសំខាន់ជាងគេគឺយើងបញ្ចូលបន្ទុកសិស្សហើយនឹងមួយទៀតករណីដែលកន្លែងលទ្ធផលនេះវាមានបង្ហាញជារូបភាពសិស្សដែរអញ្ចឹងទាមទារឲ្យយើងបញ្ចូលជារូបភាពសិស្សបើសិនជាយើងមានឧទាហរណ៍ដូចជានៅកន្លែងបណ្ណសារនេះនៅកន្លែងបណ្ណសារនេះកន្លែងនេះមានរូបភាពសិស្សអញ្ចឹងបើសិនជាយើងចង់បង្ហាញរូបភាពបែបនេះទាមទារឲ្យយើងបញ្ចូលរូបភាពសិស្សនៅក្នុងប្រព័ន្ធដែរអញ្ចឹងឧទាហរណ៍តើតើមួយការបញ្ចូលរូបភាពសិស្សយើងចូលទៅកន្លែងបន្ទប់ថ្នាក់នេះតោះមកយើងចូលបញ្ជីឈ្មោះនេះអញ្ចឹងពេលដែលបញ្ជីឈ្មោះនេះវានឹងលោតឈ្មោះសិស្សឲ្យយើងអញ្ចឹងឧទាហរណ៍យើងចង់បញ្ចូលរូបភាពឲ្យសិស្សឈ្មោះនេះអញ្ចឹងយើងគាត់ចុចកន្លែងនេះមកបន្តមកទៀតយើងយកកែប្រែព័ត៌មានហើយយើងអូសទៅខាងក្រោមនេះមកហើយយើងនេះកន្លែងនេះយើងចុចជ្រើសរើសរូបភាពហើយយើងរក្សាទុកនេះជាការស្រេចនៅកន្លែងបញ្ចូលរូបភាពនេះខ្ញុំតម្រូវឲ្យបញ្ចូលតែសិស្សណាដែលគាត់បាននៅក្នុងតារាងកិត្តិយសឬក៏បាននិទេសពី A ដល់ C បានដែរព្រោះអីនៅក្នុងបណ្ណសាររបស់យើងគឺយើង print ចេញតែសិស្សដែលមាននិទេស A B C តែប៉ុណ្ណោះ